កាយវន្តនីកាយវន្តនីឥមេតិបាទុបានទេសាការេពន្ធំធម្មំចយាមិមេតាបេតាទិនង្គុណវន្តានញ្ចមៃហញ្ចតិការតំนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตពុទ្ធាសតិបិសំភគ្គវាអរហំសម្មាសម្ពុទ្ធោវេជ្ជាចរណសម្បានោសកតោលោកវិទុអនន្តរោបុរិសធម្មសារថេសាថាភេកវាទេតាំងអរហតិគុណសាំយោតាំងពនថាំងសេរសាណមិមិតាំងចពតថាំងឯអភិពោចយាមិស្វខតោភេកវតាធម្មសន្តេតកោតិកោឧបនយិកោបច្ចតាំងវេតិតាពុវិញ្ញោហេតិតាំងស្វាខាតាតិគុណតាំងយោតាំងមិតាញ្ចធម្មាំងអិមេសាការេអភិពោចយាមិសុបតិបន្នោវេកសង្ឃោជុបដិបន្នោភគវតោសាវកសង្ឃោភគវតោសាវកសង្ឃោជុបដិបន្នោភគវតោសាវកសង្ឃោតារិពុរសយុគៈនេអាថពុរសពកលិយសាវកសង្ឃោអាហុណាយោបាហុណាយោតេខណាយោអញ្ចលិករណាយោអមតរៈគុញ្ញេកេតំលោកកសតិតាំងសុផដេបានណាតិគុណាសាំងយោតាំងមេតាញ្ចតាំងខាំងអិមេសាការេអភិពោចយាមេអវិជ្ជាបច្ចយាបច្ចយាវិញ្ញាណំវិញ្ញាណបច្ចយានិមរោបំនិមរោបបច្ចយាសលាយតនាំងសលាយតនាបច្ចយាវេទនាវេទនាបច្ចយាតនាតនាបច្ចយាភវោភវៈទានណាបច្ចយាភវោភវៈបច្ចយាចេតចេតបច្ចយាចរិមវតោកតោមនោសបាយាសាវមេតាសកេវលាសតោខាខន្ធាអតេអវិជ្ជាយទ្វេវៈសេ
นารินโรธโสังฆานานิโรธิวิญญาณนานิโรธโวิญญาณนานิโรธิเนียมเนียมรูปนิโรธิสลายตนะนิโรธโสลายตนะนิโรธิภาสะนิโรธโภาสะนิโรธิเวทเนียนิโรธิตนะหานิโรธโตนะหานิโรธิอุปาเตนะนิโรธโอุปาเตนะนิเวทนิโรธิเจตนิโรธเจตนิโรธิจริยมรณังสกปรเตวตกตตมนัสสปายาวเมตาสเกวลาสตุขะสมุตนิโรธหอเตเนเกมะธรรมโมนิกมะสัทธรรมโมนะจาเปยังเอกกุลัสสัทธรรมโมสะเอเสวทโมยติเตงอเนจตาทัวเอนาเดลเมียนชมัวธาอเนจตาทัวคือสเพียแปรปรวนจตาทัวเนมันแมนเจียทัวสำราบในสรกแต่มวยมวยเตมันแมนเจียทัวสำราบในนิกมแต่มวยมวยเตหรือหนึ่งธาเจียทัวมันแมนเตอเนจตาทัวเนเจียทัวสำราบมนุษย์สัตว์พร้อมเตียงเทวดาเมียพร้อมเตียงอ้อกรบมรุกในเกียมธรรมมนในกรรมสัตธรรมมนในจางตโลกาสสเตวกาสะเอเตวะธัมโมยติเตียงจะตกกตาทัวเอนาเดลเมียนชมัวธาตกกตาทัวคือตกคาตาทัวเนมันแมนเจียทัวสำราบเนสรกแต่มวยมวยเตมันแมนเจียทัวสำราบเนนิกมแต่มวยมวยเตหรือนังทางมันแมนเตตกคาตาทัวเนเกียทัวสำราบมนุษย์สัตว์พร้อมเตียงเทวดาจังอ๋อกรบมรูปนักเกียมมาทำโมนในกรรมสัทธรมโมนักจาไปยังเอกกุลาสัทธรมโมสัสเตวกาสะเอเสวะธรมโมยติเตียงอนัตตาทั่วเอนาเดลเมียนชมัวธาคือสเพียบมันเมนเจียรบอกคล้วนอนัตตาทั่วนี้มันเมนเจียทั่วสำรับมันแมนเจียทอสำรับเนี่ยนิกมแต่มวยมวยเตหรือหนึ่งท่าเจียทอสำรับตะโกนแต่มวยมวยก็มันแมนเตอนัตตาทัวเนี่ยพร้อมเตียงเตวดาเมียพร้อมเตียงอ้อกรบมรูปอนิจาวัตสังขาราอุปาเตยวธรรมนรนชันเตเตสังโวปสมโมสโคสังฆารทั่วแต่งลายมันเตียงเมนปิดเมียนกิริยาการลางหายการลางหายวันนี้เตวิงลูกแต่รลวดเนาสังฆาแต่งลายโนหายครบอย่างสัพเพสัตตามะเรสันตมรณันตังหิจิวตังยถากรรมังติเมสันตปุญญาปะพะลูปะเตียนิยัง
បាបកម្មន្តាពុញ្ញកម្មាចសោកតឹងសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀតយកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលបានធ្វើចំណែកខាងអ្នកធ្វើបុណ្យតែងទៅសុគតិភពតាស្មាករិយករិយានាងនិច្យំសម្បរាយកាំងបញ្ញានិបរលោកាស្មឹងបតេដ្ឋាព្រោះហេតុដូច្នោះហើយសាធុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានគឺខ្លួនត្រូវការសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងកាងនាយព្រោះថាបុណ្យទាំងឡាយតែងជាទីពឹងរបស់សត្វក្នុងបរលោកភណុភណោប្រមាំងរូបាំងវេទនាសញ្ញាសង្ខារាកតិលូបមាមាយុប្រមាញ់ចវេញាណាងទេសិតានិចរូបមានសេចក្តីប្រៀបធៀបនឹងដុំនៃពពុទឹកវេទនាមានសេចក្តីប្រៀបធៀបនឹងកំពែងទឹកដែលពងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមេយាសេចក្តីប្រៀបធៀបនៃខន្ធទាំង5នេះគឺព្រះពងដកពងពោះដូចជាព្រះអាទិត្យព្រះអង្គសំដែងឲ្យអចិរង្គវតយ៉ាងកាយយោនិរាថាងវកលង្ការង្កាយនេះមនុស្សយុប៉ុន្មានឡើយតែងមានវិញ្ញាណទៅប្រាជាកាយក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គនអស់រកប្រយោជន៍គ្មានអាយុឧស្ម័នចៈកាយយ៉ាងចន្ទមាំងអបត្ថតតាវកលង្ការង្អាយុក្តីភ្លើងក្តីវិញក្នុងកាលណាហើយកាលនេះគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសំបែងបានឡើយគេតែងនាំយកទៅចោលលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកគ្មានយថាទុនដេនគរបាលកាវបាចេតកោចរង្គអេវង្គទេបាណេណាងកងវិលគូគៀងគូទាំងឡាយដោយអាចញាគឺដំបងយ៉ាងណាមញ្ជរាគឺសេចក្តីត្រត្រោមក្រំគ្រានិងមញ្ជរាគឺសេចក្តីស្លាប់ក៏គៀងទៅនៅសត្វទាំងឡាយយ៉ាងនោះឯងអច្ចមយាអបច្ចវេកេធ្វាយ៉ាងអ្នកទាំងអស់
យវេខេថ្វាយោបណ្ណបាតោបរិភោតោសោនេវតវាយនមតិយនមន្តនេយនវិភូសនាសកាយាសតតិយាយាបណាយវហង្សបរតិយាព្រហ្មចរិយានុគហាយឥតិបុរាណាញ្ចវេទនង ចវេទនង ណឧបាទេសាមិយត្រាចមេភិវិសតេអនវាចតាចភាអាចមយិអបាចវេខេថ្វាយង្សេនាសនង្ភរិភូតាំងតាំងយាវទេវសៃតាសពនិឃាតាសព្វសម្ផាសានំបនិឃាតាយយវទេវឧតបរិសយវណោតនំបនិសលាមាថាងអាចមយិអបាចវេខេថ្វាយោគិលានាបាចិយភេតាចបរិយាអភិបាចបរមត្តាយាទេសូមអនុមោទនាណែទេសនាប្រចាំថ្ងៃដល់កុដណាយកុដសមាធិណាមុនហើយយើងក៏ពេលប្រភ្នែនឲ្យស្អាតមកកាយឲ្យធ្ងន់ណាសមាធិតែម្ដងលើកនេះកណាដើរមើលអងណាអត់បិទភ្នែកនេះចាក់បដ້ອຍហ្នឹងហើយដូច្នេះគឺថាเราត្រៀមត្រៀមអត់អោយនិយាយគ្នាទេអា1 2 3បិទភ្នែកប្រណេតឲ្យអស់ទាំងអស់អង្គហើយស្ដាប់លោកទេសពីអីទៅយើងចាំលោកចប់យើងក៏បើកភ្នែកវិញណាគ្នាយល់ទេរៀនហ្នឹងហើយយើងត្រូវធ្វើអញ្ចឹងប្រចាំថ្ងៃព្រោះជាគោលការណ៍របស់វត្តយើងក្រុមការដឹកនាំរបស់ព្រះអង្គគ្រូហ្នឹងហើយនមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធិសាននមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធិសានមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធិសានមធរតនតយសាវន្តាមេតោបង្គំអង្គខ្ញុំបករណាសូមនមស្ការចំពោះប្រជុំបែនៃបត្រៃរតក៏មានបតរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងមកនឹងលើអង្គខ្ញុំបករណាសូមនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនេចន្ទសជនដែលជាព្រះគ្រូចៅអតកានវៈប្រសាស្រាកដាខ្ចាស់និងនមស្ការចំពោះលោកគ្រូសោតឆ្វេងសោតស្ដាំចំពោះនតរៈគ្រប់ព្រះអង្គនិងករណាក្រុមចៅគ្រប់គ្រប់ព្រះអង្គនិងសូមធ្វើសេចក្តីរាប់អានចំពោះលំចាស់ទាំងពីរព្រះអង្គខ្ញុំបករណាក៏សូមវេភរៈប្រគេនដល់លំចាស់ស្ដាំដែរមុននមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមថោរតនតយេសវន្តាមិទូព្រះបង្គំអង្គខ្ញុំបករណា
សូមនមស្ការចំពោះប្រជុំ3នៃវិត្រ័យរតមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដល់សេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងមុននឹងលើកខ្ញុំបកអណាសូមមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមនីចេសជុនដែលត្រូវជាប្រគ្រូចៅអធិការនៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់សូមនមស្ការចំពោះព្រះគ្រូសូត្រស្វែងសូត្រស្ដាមនិងភិក្ខុគ្រប់គ្រប់ព្រះអង្គនិងកណាគុណចាស់គ្រប់គ្រប់ព្រះអង្គកណាក៏មានអ្វីច្រើនដែរក៏សូមលើកនៅសេចក្តីសុខរបស់ក្រហម4យ៉ាងទី1នឹងសុខព្រោះមានទ្រព្យទី2សុខព្រោះការចាយវាទ្រព្យទី3សុខព្រោះមិនចំពាក់បំណុលអ្នកដទៃទី4សុខព្រោះធ្វើការងារដែលគ្មានទោសកណាក៏មានតែប្រមាណប៉ុណ្ណេះឯងក៏សូមអនុមោទនានមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទរតនតយស្សៈវន្តាមិទូព្រះមង្គមខ្ញុំព្រះករុណាសូមអ្នកមាសការនៅប្រជុំ3នៅបត្រៃរតគមានពុទ្ធបរតនៈ1បឋមបរតនៈ1និងកសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងមួយលើខ្ញុំសូមអ្នកមាសការនៅព្រះអង្គគ្រូព្រះមហាធម្មលង្ការករមណីចានសជនដែលជាពិគ្រូចៅអធិការនៅវត្តប្រាសាទស្រះកដាចាស់មួយលើខ្ញុំសូមអ្នកមាសការនៅព្រះអង្គគ្រូសូត្រឆ្វេងសូត្រស្ដាមនិងភិក្ខុគ្រប់គ្រប់អង្គនិងករណាគុំម្ចាស់គ្រប់គ្រប់អង្គកណាក៏សូមលើកនៅសាសនាសភាសិតយកមកសម្បែងណាអតានមេវៈបដ្ឋមង្គបដិរូបេនវេសយេអថាញានអតញ្ញេមនុស្សាសយៈអ្នកភិលេសយៈបណ្ណតោអបណ្ឌិតគួរតាំងខ្លួនក្នុងគុណធម៌ដកដល់សំគួរជាមុនសិនសិនសិនព្រៀងប្រាដៅអ្នកដតីជាខាងក្រោយទើបមិនលំបាកកណ្ណាក៏មានតែប្រមាណប៉ុណ្ណេះឯងក៏សូមអនុមោទនាខ្ញុំបករណាក៏សូមលើកនៅរឿងទុគ្គធីតាកាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តវេលវណ្ណមានអត្រកោមួយនៅក្នុងក្រុងរាជក្រឹសក្នុងរាជក្រឹសហ្នឹងក៏អហិវិរោគស្លាប់អស់នៅសល់តែនាងទុគ្គធីតាមួយឪពុកម្ដាយបងប្រុសបងស្រីរបស់នាងស្លាប់អស់នាងក៏មិនមានអីជាទីពឹងក៏រត់ចោះពីផ្ទះរបស់ខ្លួនទៅជ្រកកោតនៅសំយាបផ្ទះរបស់ជនដទៃមនុស្សទាំងឡាយបានឃើញនាងទុគ្គធីតានឹងហើយក៏មានចិត្តមេត្តាករុណាឲ្យបាយនាងទុគ្គធីតារាល់តែថ្ងៃថ្ងៃមួយនោះព្រះមហាកស្សបៈថេរៈលោកចាញ់ពីនិរោសមាបត្តិបានរំលឹកពិចារណារោគបកលដែលជួដែលទៅជួសង្គ្រោះហើយបានរំលឹកឃើញនាងទុគ្គធីតាក៏ព្រះអង្គជ្រាបថាបើអាត្មាអញទៅដល់មុខរបស់នាងទុគ្គធីតានាងនឹង
ប្រគេនបាយក្តាំងដល់អាត្មាអញប្រគេនឲ្យនានឹងបានតកល់ក្នុងឋានទេវលោកគឺដូច្នោះហើយក៏ព្រះអង្គនិមន្តព្រះអង្គកាន់បាននិមន្តទៅទីអាស្រ័យរបស់នាងទុគិធីតាហើយក៏ព្រះអែនក៏ជ្រាបក៏និមិត្តខ្លួនធ្វើជាមនុស្សម្នាក់កាន់នៅអាហារទេពព្រះមហាកស្សបាព្រះអង្គជ្រាបក៏បានប្រាប់ព្រះអែនថាបបិទ្ធមហារាជសូមព្រះអង្គកុំផ្លន់យកនៅសម្បត្តិរបស់នាងទុគិធីឡាឡើយសូមព្រះអង្គវិលត្រឡប់ទៅទេវលោកវិញទៅសកៈទេវរាជក៏វិលត្រឡប់ទៅទេវលោកវិញក៏ព្រះអង្គក៏បានទៅដល់កន្លែងនាងទុគិធីតាដែលនឹងអាស្រ័យនៅក៏ឈរនៅមុខរបស់នាងទុគិធីតានាងទុគិធីតាក៏គឺថាអូព្រះទេរៈនេះលោកមកប្រោះអញហើយតើអញចំជាស្ត្រីមានលៀបសំណាំងណាស់ព្រោះអញមិនមានអីជាទីពឹងទីរលឹកទេក៏នាងក៏មានសេចក្តីជាថ្លារហូតដល់ព្រឺស្បាយព្រឺរមហើយក៏បានដាក់នៅបាយក្តាំងមួយដុំហើយក៏ព្រះមហាកស្សបៈថេរក៏ព្រះអង្គទៅរកកន្លែងឆាន់ក៏មហាជនទាំងឡាយបានឃើញព្រះមហាកស្សបៈថេរក៏កាលអាសនៈប្រគេនព្រះអង្គនឹងក៏ព្រះអង្គក៏ផុតតាណមោទនីសសានុទានហើយសសានុទានហើយក៏និយាយទៅរកនាងទុគិធីតាថាបបិទ្ធនាងដល់បបិទ្ធអនាងកំសត់ការពិជាមុននាងត្រូវជាមេដារបស់អាត្មាអញរហូតដល់ជាតិគោរព3ដងនាងទុគិធីតាបានលើដូច្នោះហើយក៏មានសេចក្តីជាថ្លារឿងមានសេចក្តីជាថ្លារហូតដល់កើតបៃតិដល់នាងស្លាប់ទៅក៏បានទៅកើតក្នុងស្ថានទេវលោកស្ថាននិមានរតីនឹងអង្គខ្ញុំបករណាក៏មានប្រមាណប៉ុណ្ណាក៏ខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យអត់ទោសដល់សំណាក់ញាតិញោមពុទ្ធបរិស័ទនិងលោកម្ចាស់គ្រប់គ្រប់ព្រះអង្គហើយខ្ញុំបករណាសូមប្រគេនបន់ចំពោះព្រះអង្គគ្រូព្រះមហាធម៌មេឡង្ករមណីចន្ទសជនដែលជាព្រះគ្រូចៅអធិការនវត្តប្រសាស្រាកណាខ្ចាស់និងលោកគ្រូសុតឆ្វេងសុតស្ដាំនឹងនុទេរៈគ្រប់គ្រប់ព្រះអង្គនឹងលោកម្ចាស់គ្រប់គ្រប់ព្រះអង្គនឹងចរន្តពោញាតញោមជួប្រគេនជូនបនញាតញោមពុទ្ធបរិស័ទទាំងឡាយខ្ញុំបករណាក៏មានតែប្រមាណប៉ុណ្ណាឯងសូមអនុមោទនា